អើយណាត់គ្នាដើរលេងម៉ានេះអត់ទាន់ឃើញមកទៀតទេទៅវាមួយសិនជុំទូរស័ព្ទអស់លុយអីយ៉ាមាន free wifi ជុំ pop up website ញញ៉ៃមែនអូអត់អីឲ្យតែបានអ៊ីនធឺណិតទៅបានណា អាយ៉ាមានតែស្ទងមួយបាត់ជាប់បាត់ហើយដល់ប៉ុណ្នេះត្រូវជាប់លុយនេះដើម្បីការពារឯកជនភាពនិងទិន្នន័យរបស់យើងពីជនខិលខូចយើងត្រូវទី1កុំ scan QR code ណាដែលមិនមានប្រភពច្បាស់លាស់នៅតាមទីសាធារណៈចំណុចទី2យើងត្រូវមើលទៅលើគេហទំព័រណាដែលវាមានប្រភពច្បាស់លាស់សិនមុននឹងយើង scan ចំណុចទី3យើងត្រូវកាត់បន្ថយការប្រើប្រាស់ Wi-Fi នៅតាមទីសាធារណៈដែលគេហៅថា public Wi-Fi។ អូអូអាការទេអាការទេ Wi-Fi សាធារណៈយើងហានិភ័យអាការទេវើយអាការទេ។